អ្នកគ្នាវិលត្រឡប់មកកាន់វីដេអូថ្មីថ្ងៃនេះគឺយើងមកចេញវីដេអូគោយន្តទៀតហើយហ្នឹងហើយអ្នកគ្នាដោយសារថាខ្ញុំខានធ្វើវីដេអូយូរហើយ OK នេះគឺខ្ញុំមកវិញហើយហ្នឹងហើយអ្នកគ្នាហើយនេះគឺក្បាលដែរទេហើយអ្វីដែលថ្មីគឺនេះបងវាគឺថាខ្ទេចខ្ទីអស់ហ្នឹងហើយអ្នកគ្នាដោយសារថាតែមួយនេះឯងតែមួយនេះគឺវាវែងចូលចិត្ត2 3 2ម៉ែត្រឡើយ OK ឥឡូវយើងធ្វើការដោះដូរអតេសហើយហើយហ្នឹងហើយហើយតែនេះកង់នេះគឺទុកចោលនេះកង់នេះគឺលយខ្លាំងតែហ្នឹងហើយអ្នកគ្នាច្បាស់ទៅទុនអញ្ចឹងណាហើយឥឡូវយើងខ្ញុំធ្វើការផ្លាស់ប្ដូរប៉ុងវាសារថាអត់សូវមានលុយដែរហ្នឹងហើយប៉ុងនេះគឺកែច្នៃដោយខ្លួនឯងទេហើយអាតេសនេះគឺធ្វើដោយខ្លួនឯងទៀតដូរអាតេសវិញព្រោះអីដាក់អាតេសធំពេកដឹកច្រើនពេកហើយឆាប់ខូចហើយលែបានយូរទេហើយក៏បានថតឲ្យអ្នកគ្នាមើលដែរហើយដោយសារតែខ្ញុំរវល់ធ្វើគោយន្តហ្នឹងហើយគឺថាអត់បានចេញវីដេអូចូលជា7ថ្ងៃ OK ឥឡូវខ្ញុំមកធ្វើការមើលវីដេអូធ្វើវីដេអូវិញហើយយ៉ាហើយអ្នកមកថ្មីថ្មីកុំភ្លេចជួយចុច like subscribe ខ្ញុំអ្នកមួយផងហើយនេះគឺកន្លែងខ្ញុំធ្វើវីដេអូតែធ្វើកន្លែងគោយន្តហ្នឹងហើយនេះហើយនេះគឺ tele ខ្ញុំ tele ឡានឥឡូវគឺថាឡាននេះខ្ទេចខ្ទីអស់ហ្នឹងហើយអ្នកគ្នាថានេះបងទុកចោលណាបើសិនអ្នកគ្នាចង់បានអីខ្ញុំលក់ហ្នឹងហើយអ្នកគ្នាបងនេះគឺនៅល្អទេហ្នឹងហើយបងនៅល្អហើយនេះសវោក៏មានដែរសវោនេះក៏នៅល្អដែរហ្នឹងហើយអ្នកគ្នាគឺថាខ្ញុំលក់ OK បើចង់បានអីតាក់ទងមកហើយក៏ comment comment ក៏បានដែរហ្នឹងហើយអ្នកគ្នាហើយអ្នកមកថ្មីថ្មីកុំភ្លេចចុច like subscribe ខ្ញុំអ្នកមួយផងយ៉ាហើយគឺថាវីដេអូខ្ញុំគឺចាក់អឺ subscribe ខ្ញុំចិត្តបាន 1K ហ្នឹងហើយហើយបើអ្នកគ្នាជួយខ្ញុំបាន 1K ខ្ញុំនឹងមានរង្វាន់ឲ្យ OK គឺឲ្យគោលនឹងតែម្ដង OK។